Ông quý chó. តទៅនេះអង្គជំរះសម្រេចផ្ទាល់មាត់លើសំណើសុំលុបចោលនៅស្ដីបង្គាប់ E 374/3 ត្រូវបង្កប់នោះ1តម្រូវថាការផ្ដល់សក្តិកម្មទាំងឡាយរបស់បុគ្គលណាដែលបានផ្ដល់សក្តិកម្មនៅក្នុងសំណុំរឿង003និង004ត្រូវធ្វើឡើងក្នុងសម្ណការអសាធារណៈនិង2តម្រូវថាការសួរសំណួរសាក្សីដែលផ្អែកលើចម្លើយនៃសំណុំរឿង003និង004ក៏ត្រូវធ្វើឡើងក្នុងសម្ណការអសាធារណៈដែរ សហជាក្រុមស៊ើបអង្កេតអន្តរជាតិពីដំបងឡើយបានស្នើសុំឲ្យមានសក្តិបង្កប់នេះប៉ុន្តែពេលក្រោយមកសហជាក្រុមស៊ើបអង្កេតអន្តរជាតិបានបញ្ជាក់ថាការកំណត់បែបនេះលែងមានភាពចាំបាច់ទៀតហើយសហប្រញ្ញានិងសហមេធាវីការពារក្តីគឺសម្ផនបានបញ្ជាក់ដោយផ្ទាល់មាត់ថាខ្លួន នៅតែរក្សានៅស្តីសន្តិឋានរបស់ខ្លួនពីមុននៅដដែលរីឯភាគីដទៃទៀតមិនមានមតិយោបល់អ្វីឡើយអនុលោមតាមវិធាន 34 ថ្មីនៃច្បាប់ស្តីពីការបង្កើត អវតក និងវិធាន 79 នៃវិធានផ្ទៃក្នុងជនជាប់ចោតមានសិទ្ធិជាសារវ័នក្នុងការទទួលបានការជំនុំជម្រះដោយសាធារណៈ អង្គជំរះក៏យល់ឃើញផងដែរថាជាផលប្រយោជន៍យុតិធធម៌និងជាគោលការណ៍សុខដុមស្ថាប័នតុលាការត្រូវគោរពចំពោះលក្ខខណ្ឌនៃការរក្សាការសម្ងាត់ចំពោះការស៊ើបអង្កេតដែលកំពុងដំណើរការនាពេលបច្ចុប្បន្នដោយសារតែសហជាក្រុមស៊ើបអង្កេតអន្តរជាតិយល់ឃើញថាមិនមានភាពចាំបាច់ទៀតឡើយក្នុងការស្ដាប់សក្តិកម្មដែលបានពិភាក្សាខាងលើនេះ នៅក្នុងសម្ណការជាអសាធារណៈនោះអង្គជំរះពិចារណាឡើងវិញនិងកែប្រែសេចក្តីបង្គាប់របស់ខ្លួននៅក្នុងឯកសារ E 319/7 ការសម្រេចពីមុនរបស់អង្គជំរះនៅក្នុងឯកសារ E 319/7 នៅតែចូលជាធរមាននិងមានសុពលភាពដោយត្រូវអនុលោមតាមសេចក្តីណែនាំបន្ថែមដោយខាងក្រោម បន្ថែមទៅលើនីតិវិធីដែលបានកំណត់នៅក្នុងឯកសារ E 319/7 សហជាក្រុមស៊ើបអង្កេតអន្តរជាតិបានស្នើឲ្យអង្គជំរះតម្រូវឲ្យប្រើប្រាស់រហស្សនាមសម្រាប់សាក្សីឬដើមបណ្ដឹងរដ្ឋប្រពៃណីនៃសំណុំរឿង 003/004 ដែលផ្ដល់សក្តិកម្មនៅក្នុងសំណុំរឿង 002/02សំណើនេះគ្រាន់តែជាវិធានការការពារបន្តិចបន្តួចប៉ុណ្ណោះ ហើយអនុញ្ញាតឲ្យអង្គជំរះបន្តសម្ណការជាសាធារណៈហើយមិនបានដាក់កំហិតដោយមិនត្រឹមត្រូវនៅការសួរសំណួរសាក្សីឡើយមើលឯកសារ E 319/2 កថាខណ្ឌ 11 និង 12 ដូច្នេះអង្គជំរះបង្គាប់ឲ្យប្រើប្រាស់រហស្សនាមសម្រាប់សាក្សីនិងដើមបណ្ដឹងរដ្ឋប្បវេណីទាំងនេះ សហជាក្រុមស៊ើបអង្កេតអន្តរជាតិក៏បានលើកឡើងផងដែរថាគាត់នឹងស្នើឲ្យអង្គភាពគាំពារសាក្សីនិងអ្នកជំនាញធ្វើការវាយតម្លៃលើបុគ្គលដែលគាត់យល់ឃើញថាអាចតម្រូវឲ្យមានវិធានការការពារបន្ថែមដើម្បីធានាសុវត្ថិភាពនិងសន្តិសុខរបស់ពួកគាត់អង្គជំរះគាត់សម្គាល់ថាសិទ្ធិទទួលបានការជំនុំជម្រះជាសាធារណៈត្រូវតែមានតុល្យភាពទៅនឹងតម្រូវការក្នុងការការពារអត្តសញ្ញាណរបស់សាក្សី និងជនរងគ្រោះអនុលោមតាមវិធាន 21 នៃវិធានផ្ទៃក្នុងនិងមេត្រា 1
មេត្រា4ចុច1នៃសេចក្តីណែនាំអនុវត្តស្តីពីវិធានការការពារអង្គជំរះនិងអនុវត្តរាល់វិធានការការពារទាំងអស់ដែលសហជាក្រុមស៊ើបអង្កេតអន្តរជាតិបង្កប់ឲ្យមានសម្រាប់សាក់សីនៃដំណឹងរឿងនិង នឹងស្នើឲ្យអង្គជំរះគោរពវិធានការដែលមិនបានបញ្ជាក់ជូនផ្សេងៗទៀតសម្រាប់បុគ្គលខាងលើនេះអង្គជំរះនឹងជូនដំណឹងទៅសហជាក្រុមស៊ើបអង្កេតអន្តរជាតិនិងភាគីទាំងអស់នៅក្នុងដំណឹងរឿង02/02អំពីបញ្ជីឈ្មោះសាក់សីដែលម្ដងរដ្ឋប្រវេណីនិងអ្នកជំនាញនានាដែលត្រូវបានជ្រើសរើសឲ្យមកផ្ដល់ទៅខេកម្មទៅលើប្រធានបទនីមួយៗ អង្គជំរះមិនអាចមានតម្លៃឲ្យបានពេញលិញលើសំណើចុងក្រោយនេះបានទេបើសិនជាសហជាក្រុមស៊ើបអង្កេតអន្តរជាតិមិនទាន់បានបង្ហាញអត្តសញ្ញាណបុគ្គលណាខ្លះក្នុងចំណោមបុគ្គលទាំងនេះដែលគួរផ្ដល់ទៅខេកម្មនៅក្នុងសំណាកាជាអត្ថាធិរណៈនោះនេះជាចម្លើយតបជាផ្លូវការរបស់អង្គជំរះត្រឡប់ដំបូងទៅនឹងឯកសារ តោះតានេះអង្គជំរះនឹងធ្វើសកម្មភាពជាសាធារណៈស្ដាប់នៅសិក្ខាកម្មសាក់សីដែលមានហត្ថសញ្ញាម PTCW 918 ហើយមុននឹងកោះហៅសាក់សីចូលមកចំពោះមុខអង្គជំនុំជំរះអង្គជំរះក៏សម្គាល់ថាសាក់សីរូបនេះត្រូវបានស្ដាប់ចម្លើយនៅក្នុងកិច្ចដំណើរការស៊ើបអង្កេតដែលកំពុងបន្តដំណើរការសហជាក្រុមស៊ើបអង្កេតអន្តរជាតិបានស្នើសារថាសាក់សីរូបនេះ គួរមានហាសនាមដើម្បីការពារនៅភាពសម្ងាត់នៃកិច្ចសើបអង្កេតអង្គជំរះយល់ឃើញថាវិធានការការពារដែលមានកម្រិតនេះគឺត្រឹមត្រូវតាមច្បាប់នៅក្នុងករណីបែបនេះហើយការបង្គាប់នេះគឺត្រូវធ្វើឲ្យមានតុល្យភាពរវាងតម្រូវការនៃសកម្មភាពជាសាធារណៈជាមួយនឹងតម្រូវការក្នុងការការពារសុចរិតភាពនៃកិច្ចសើបសួរភាគីត្រូវបានរំលឹកឲ្យគោរព តាមការបង្គាប់នៅក្នុងឯកសារ E303/7ក្នុងការប្រើប្រាស់ឯកសារដែលដាក់បង្ហាញពីដំណឹងរឿងនិង01បច្ចុប្បន្នបាទជាបន្តទៅនេះបង្គាប់ឲ្យមន្ត្រីរដ្ឋបាលតុលាការអញ្ជើញសាក់សីរួមទាំងមេធាវីប្រឹក្សាសាក់សីចូលមកកាន់កន្លែងផ្ដល់ខិកម្មចំពោះមុខអង្គជំនុំជំរះសូមអញ្ជើញសហមេធាវីសហជាក្រុមធ្វើថាប្រធានអន្តរជាតិ Thank you, Mr. President. Just one clarification for future witnesses regarding the first category of witnesses identified by the international co-investigation judge and the use of pseudonym. Dans la suite, une demande de clarification du côté de la défense. Je ne sais pas si c'est moi qui ai mal compris, mais est-ce que nous sommes d'accord que pour les témoins
Il n'y a pas de traduction. I don't get an English translation, nor does anybody else. You look for? Okay. No, four is completely disturbed in my... Three? Okay. Donc, je recommence. Une demande de clarification par rapport à votre décision. Je ne sais pas si c'est moi qui ai mal compris. Mais est-ce que nous sommes d'accord que pour les témoins qui étaient témoins dans le dossier 02-2 avant d'avoir été entendus par les co-juges d'instruction, est-ce que nous sommes d'accord que eux, il n'y a pas d'utilisation de pseudonyme a priori à voir, puisqu'ils sont d'abord et avant tout témoins dans le procès 02-2. C'est la précision que je souhaiterais avoir. I didn't hear your request because I didn't get the whole translation. Je vais retourner une troisième fois. Donc la demande de clarification que j'ai est sur les témoins qui étaient témoins dans 02-2 avant d'avoir été entendus par les juges d'instruction. Est-ce que nous sommes d'accord que la question du pseudonyme dans ce cas-là n'est pas nécessaire puisqu'ils étaient avant tout témoins dans 02-2 et ont des déclarations qui ne sont pas soumises a priori à une confidentialité dans la mesure où ils ont été renvoyés devant la chambre comme témoins 02-2. Donc c'est la précision que je souhaite avoir sur ce dernier point, que ce soit bien clair pour la suite. Thank you, Mr. President. I just wanted to add to something on the issue that Q-Sampan's counsel has raised. Your Honors asked a question on this very issue to the International Co-Investigating Judge in a memorandum. The question that I had too, which was, that it would be primarily for those who were exclusively known to be the investigation.
បាទអង្គជំរះសូមបញ្ជាក់ថាជាការអនុវត្តគឺជារួមគឺអង្គជំរះផ្នែកលើមូលដ្ឋាននៃតេជសម្ដេចដែលអង្គជំរះបានសម្រេចរួចហើយបាញ់មិញនេះហើយបញ្ហាទី 2 គឺចំពោះសាក់សីអមញ្ញមិញនេះគឺអង្គជំរះកំណត់យកជាមូលដ្ឋានមួយដើម្បីទីនីសវត្ថិភាពរវាងកិច្ចដំណើរការសហការជាសាធារណៈហើយនឹងដំណើរការនៃការស៊ើបអង្កេតការងារការសម្ងាត់របស់សហជីវកម្មស៊ើបអង្កេត អន្តរជាតិដែលបានស្នើយើងបានកំណត់រួចហើយថាសាក់សៃរំនេះត្រូវធ្វើសកម្មភាពជាសាធារណៈតែឲ្យប្រើប្រាស់នៅរហស្សនាមដោយមិនអាចឲ្យប្រើឈ្មោះរបស់គាត់នោះទីបញ្ហាមួយទៀតគឺបញ្ហាជាក់ស្ដែងដែលនឹងមានកើតឡើងនៅពេលខាងមុខអង្គជំរះនិងពិនិត្យនិងដោះស្រាយទៅតាមករណីជាក់ស្ដែងនីមួយៗដោយដែល សហមេធាវីអធិការក្រមធ្វើបង្កេតអន្តរជាតិបានកំណត់ដល់អង្គជំរះឲ្យរៀបចំតាមរបៀបនេះហើយតាមការប្រមើលមើលរបស់អង្គជំរះថាទៅថ្ងៃខាងមុខស្ថានភាពដែលថាសាក់សីនឹងប្រឈមចំពោះការធ្វើសកម្មការជាអសាធារណៈនោះស្ទើរតែមិនមានឬបើសិនជាមានក៏តិចតួចបំផុតហើយតែមានផ្នែកណាមួយនោះប៉ុណ្ណោះបន្ទាប់ពីសហជាក្រម សើបអង្កេតអន្តរជាតិបានពធុវធយនៅលក្ខខណ្ឌតឹងរឹងដែលថាប្រញ្ញាថាជាក្រុមសើបអន្តរជាតិបានរឹតបន្តឹងកាលពីដំបូងហើយមកចុងក្រោយបញ្ចប់នេះឃើញថាមានការប្រៀបធៀបទៅគឺថាវិធានការដែលស្នើឡើងដោយថាជាក្រុមសើបអង្កេតអន្តរជាតិមានការពធុវធយមែនទែនប៉ុន្តែពធុវធយក្នុងដែនកំណត់មួយមិនថាឲ្យធ្វើសាធារណៈ ទាំងអស់ដោយបលែងមិនតាមដានវិនិច្ឆ័យឬស្ថានភាពនៃដំណើរការសកម្មការរបស់អង្គជំរះលទ្ធដំបូងលើសំណុំរឿង 002 02 ដោយ បាទជាដំបូងនេះយើងសួរអំពីអត្តសញ្ញាណនៅសាក់សីដែលមានហត្ថសញ្ញាមពីTCW 918ដោយសារមានការការពារនៅអត្តសញ្ញាណហើយនឹងប្រើរហស្សនាមនោះឥឡូវនេះអង្គជំរះសូមឲ្យសាក់សីដែលមានហត្ថសញ្ញាមពីTCW 918ដែលនៅចំពោះមុខអង្គជំនុំជំរះនេះពិនិត្យមើលលើអត្ត សញ្ញារបស់ខ្លួនដែលបង្ហាញនៅក្នុងឯកសារ E319/19.3.17 ហើយពិនិត្យឲ្យមិនបាច់បញ្ជាក់ទេគ្រាន់តែឆ្លើយតបថាត្រឹមត្រូវឬក៏មិនត្រឹមត្រូវត្រង់ចំណុចណាដែលមិនត្រឹមត្រូវគ្រាន់តែបញ្ជាក់ថាមិនត្រឹមត្រូវបើត្រឹមត្រូវទាំងអស់បញ្ជាក់ថាត្រឹមត្រូវទាំងអស់ហើយមេធាវីអាចជួយសម្រួលការងារនេះដល់សាក់សីផង យ៉ាងមិនទៅសាក់សីពិនិត្យមើលចំណុចដែលមានហាយឡាយហ្នឹងថាត្រឹមត្រូវដែរឬទេឬក៏វាមិនត្រឹមត្រូវទេវាខុសកន្លែងណា ជំរាបសួរលោកប្រធាន
បាទអរគុណហើយក្រុមជីសំណាកាដកនៅឯកសារបាញ់មិញនេះហើយដាក់ចូលទៅក្នុងសំណុំរឿងលោកសាក់សីតាមរបាយការណ៍របស់ក្រុមជីសំណាកាកាលពីព្រឹកមិញនេះថាតាមសមត្ថភាពដែលលោកអាចដឹងគឺលោកមិនមានជាប់ចំណងញាតិលោហិតឬញាតិពន្ធជាមួយនឹងជនជាប់ចោតតាំងពីរូបលោកនួនធានិងលោកខៀវសំផននិងបកគោលទាំងឡាយដែលទទួលយកជាដើមម្ដងរដ្ឋបវេនីនៅក្នុងសំណុំរឿង 002នេះគឺត្រឹមត្រូវហើយព្រោះខ្ញុំគ្មានជាប់ទាក់ទួននេះទេហើយមុននឹងចូលមកចំពោះមុខអង្គជំរះនេះតើលោកបានធ្វើសម្បត់នៅចំពោះមុខអ្នកតាដំបងដែកនៅខាងកើតសាសនាការនេះរួចហើយឬនៅបាទបានធ្វើពាក្យសម្បត់សច្ចាគឺរួចស្រេចហើយ តោះទៅនេះយើងប្រាប់អំពីសិទ្ធនិងករណីកិច្ចចំពោះលោកក្នុងឋានៈលោកជាសាក្សីនៅចំពោះមុខអង្គជំនុំជម្រះអំពីសិទ្ធលោកសាក្សីនៅក្នុងឋានៈលោកជាសាក្សីនៅក្នុងកិច្ចដំណើរការនីតិវិធីសំណាកានៅចំពោះមុខអង្គជំនុំជម្រះនេះលោកអាចបដិសេធក្នុងការឆ្លើយតបទៅនឹងសំណួរឬក៏សូមឲ្យលោកធ្វើអត្ថាធិប្បាយណាមួយដែលនាំឲ្យដាក់ពិរុទ្ធភាពលើខ្លួនឯងសិទ្ធមិនធ្វើសក្តីកម្ម ប្រឆាំងនឹងខ្លួនឯងមានន័យថាដោយសារតែចម្លើយឬសក្តិអត្ថាធិប្បាយរបស់លោកនោះនាំឲ្យលោកនឹងត្រូវប្រឈមនឹងការចោទទទួលរងការចោទប្រកាន់អំពីករណីអគិច្ចលោកសាក់សីក្នុងឋានៈលោកជាសាក់សីនៅដែលត្រូវផ្ដល់សក្តិកម្មនៅចំពោះមុខអង្គជំរះនេះលោកត្រូវតែឆ្លើយតបរាល់សំណួរទាំងឡាយដែលភាគីឬជាក្រុមនៃអង្គជំរះសួរចំពោះលោកលើកលែងតែសំណួរណាដែលនាំឲ្យចម្លើយតបរបស់លោក ឬការធ្វើអត្ថាធិប្បាយតបរបស់លោកនាំឲ្យដាក់ពិរុទ្ធភាពលើខ្លួនឯងដោយយើងប្រាប់អំពីសិទ្ធរួចហើយអាមាញ់មិញនេះហើយក្នុងឋានៈលោកជាសាក្សីត្រូវតែឆ្លើយឲ្យការណាដែលពិតដែលលោកបានដឹងបានលឺបានឃើញបានចងចាំឬធ្លាប់មានបទពិសោធន៍ជួបប្រទះឬបានធ្វើការសង្កេតដោយផ្ទាល់នៅព្រឹត្តិហេតុឬហេតុការណ៍ទាំងឡាយដែលពាក់ព័ន្ធនឹងសំណួរដែលភាគីឬជាក្រុមនៃអង្គជំរះសួរចំពោះលោក លោកសាក់សីតើលោកធ្លាប់ផ្ដល់សក្តិកម្មឬផ្ដល់កិច្ចសម្ភារជាមួយអ្នកស៊ើបអង្កេតនៃការិយាល័យសហក្រុមស៊ើបអង្កេតដែរឬទេក្នុងរយៈពេលកន្លងមកហើយប្រសិនបើធ្វើបប្រមាណដងធ្វើនៅទីកន្លែងណាបានធ្វើនៅស្រុកពនិតព្រះហើយក៏នឹង ទៀតខ្ញុំផ្ទាល់ពីរឺបីដងខ្ញុំភ្លេចទេវាចាំណោះគឺច្រើនសារដែរបាទអរគុណហើយនៅមុនពេលចូលមកចំពោះមុខអង្គជំរះនៅពេលនេះតើលោកសាក់សីបានពិនិត្យមើលបានអាននៅកំណត់ហេតុដែលលោកផ្ដល់ចម្លើយកាលពីពេលមុនលោកថាពីរឺបីដងនៅផ្ទះរបស់លោកនៅស្រុកពនិតព្រះនេះដើម្បីរំលឹកការចងចាំដែរឬទេ បាទក្នុងនោះក្នុងការចងចាំរបស់ខ្ញុំជួនកាលមានភៀងខ្លះជួនកាលចាំបាទព្រោះខ្ញុំសុខភាពអត់ស្រួលសពថ្ងៃយើងចង់ដឹងចេះទេថាតើមុនពេលចូលមកចំពោះមុខអង្គជំនះនៅពេលនេះតើលោកបានអាននឺ សក្តិកម្មដែលលោកបានផ្ដល់ឲ្យអ្នកស៊ើបអង្កេតនៅនឹងផ្ទះរបស់លោកនៅស្រុកបនិតព្រះពីរឺបីដងកន្លងមកនេះដើម្បីរំលឹកការចងចាំសួរថាតើលោកបានអានហើយឬក៏ស្ដាប់ការអាននៅព័ត៌មានដែលលោកបានផ្ដល់សក្តិកម្មពីមុននោះដែរឬទេបាទនោះបានអានពីម្សិលមិញហើយក៏ មានប្អូនម្នាក់អានឲ្យស្ដាប់ដែរបាទខ្ញុំក៏មានការចងចាំច្រើន
បាទអរគុណហើយតាមសមត្ថភាពដែលលោកអាចដឹងនឹងចងចាំដែលលោកអាចបញ្ជាក់បានដែរទេថាកំណត់ហេតុដែលស្ដាប់ចម្លើយដែលលោកបានអានិងស្ដាប់ការអានដើម្បីរំលឹកការចងចាំនឹងពិតជាត្រឹមត្រូវស៊ីសង្វាក់ស្របគ្នាទៅនឹងចម្លើយដែលលោកផ្ដល់កិច្ចសម្ភាសជាមួយនឹងអ្នកស៊ើបអង្កេតកាលពីពេលមុននៅនឹងផ្ទះរបស់លោកនោះដែរឬទេ បាទក្នុងនោះវាបានស្របគ្នាមួយចំនួនតែខ្លះដូចជាមិនពិតដែរបាទអរគុណហើយលោកសាក់សីនាពេលនេះលោកបានទទួលជំនួយមេធាវីប្រឹក្សាសាក់សីដែលអង្គជំរះបានផ្ដល់ឲ្យតាមរយៈអង្គភាពគំពីសាក់សីនឹងអ្នកជំនាញតាមសំណើរបស់លោកគឺលោកមេធាវីប្រឹក្សាលោកមេធាវីមុំរទ្ធាក្នុងការសួរដេញដោលចំពោះសាក់សីរំនេះអនុវត្តតាមបទបញ្ញត្តិនៃវិធាន 91ស្ទួននៃវិធានទីក្នុងអបតកអង្គជំរះផ្ដល់វិធានការជូនទៅសហប្រិយញ្ញា សួរដេញដោលសាក់សីរូបនេះមុនភាគីដទៃទៀតនៅរឿងក្តីហើយសូមអញ្ជើញមកជាថាថាប្រញ្ញារួមទាំងថាមេធាវីនាំមុខនោះមានរយៈពេលមួយថ្ងៃក្នុងការសួរសាក់សីរូបនេះបាទ Thank you Mr. President My name is Dale Lysak. I will be asking you some questions today. I wanted to start with some questions about your background, positions, and your work history before and during the Democratic Cambodia regime. I'll be asking you some questions later about the Trapian Tamah Dam, but I first wanted to ask you about your experience working on construction of dams before Trapian Tamah. Can you tell us, identify for us how many or the names of the different dams that you worked on, that you helped to build in the years 1974 and 1976, prior to the time at ខ្ញុំលើកទី1គឺបានចាប់ផ្ដើមលើកកណុកនៅភ្នំកំបោចាប់ពីកំបោមកទល់ស្រេះបណ្ដោយចំនួន13គីឡូម៉ែត្រហើយក្នុងនោះក៏បានរៀបចំដំណើរការជំហានទី1 ដល់ជំហានទី2ចាប់ដំណើរការតំណប់គូក្រញ្ជេកចេញទទួលសមាជ្ឈាគូទីមខាងកើតខាងលិចទល់ឃុំទាំងកម្មជាព្រំដែនស្រុកនេត្រព្រះហើយនិងស្រុកភ្នំស្រុក ក្រោយមកតនការទី3 ក៏បានដកកម្លាំងទៅរៀបចំជួយដាំកបាតតាមការរដ្ឋានតំបន់ 5 តនការទី4 ក៏ខាងលើពិភាក្សាឲ្យខ្ញុំ ទៅវើធ្វើផ្លូវចាប់ពីសំរងកណ្ណឹងទទួលដូននយព្រំបទល់ខាងលិចបាទជាប់ស្រុកថៃបើមិនជាប់ទេវាមានចន្លោះឆ្ងាយដែរ
Kroy Moko, Rip Jom no Antian Kmo. Tip Chop Kroy Ki. Thank you. I'll come back and ask you some questions later on the two dams that you mentioned before traveling to Mon Kambo and Rumchek. I wanted to ask you, though, whether you also worked on a dam in 1974, a dam called Takiu Dam, that was in Mongol Beray District. Did you also work on the construction of that dam? ថ្លប់បានធ្វើការនៅការដ្ឋានមួយដែលខ្ញុំនិយាយឈ្មោះអម្បាញ់មិញនេះទេបាទលេងនោះធ្វើពីឆ្នាំ 74 ធ្វើតូចទេមិនមែនធំគ្រាន់តែបិទដៃអូដើម្បីយកទឹកសម្រាប់ដោះស្រាយប៉ុណ្ណោះ Can you tell the court how the Khmer Rouge got workers to assist in the building of that dam? ហើយក៏កំឡុងចាញ់ទៅពីភ្នំពេញមួយចំនួនដែលជលិះចាញ់ពីភ្នំពេញទៅនៅតាមភូមិតាមសហគមន៍ពីប្រមូលទៅជាកម្លាំងចិលាត់តំបន់ There may have been some misunderstanding, Mr. Witness. I was asking you about the Khmer Rouge got the workers to build that dam. But I knew Kumlang de Ruanok non prene, Prokumlang Chak Tum, Luita Kmeng, Baikadal, a Luita, a smart poom croy, for two look when men to Kumlang churn de Prokumlang de Jung from Dock Ban. Were there people who were arrested and sent to work at that dam? Do you remember how many people were arrested and sent to work ប្រជាជននឹងបានប្រមាណអ្នកដែរប្រជាជនដែលគេចាប់ខ្លួននេះបញ្ជូនទៅជួយលើកទំនុកតាគាវនឹងសាកសួរបានតន់ឆ្លើយតបអញ្ជើញថាមេធាវីការពារក្តីលោកខឿនសំផនបាទសូមអរគុណលោកប្រធានខ្ញុំសូមជំទាស់ចំពោះសំណួរនេះដោយសារវាមិនស្ថិតនៅក្នុងវិសាលភាពនៃសំណុំរឿងដែលយើងត្រូវយកមក សើបអង្កេតដេញដោលទៅពេលនេះទេហើយម្យ៉ាងទៀតទាំងពេលក៏ខុសគ្នាទីតាំងក៏ខុសគ្នាទៀតដែល
ដែលកើតឡើងតាមសាកសីបញ្ជាអំបញ្ញមិញថាឆ្នាំ 1974ដូច្នេះមិនស្ថិតនៅក្នុងវិសាលភាពនៃពេលវេលាដែលអង្គតុលាការយើងនេះមានសមត្ថកិច្ចទេសូមអរគុណ And Mr. President, your wrong on strategy, look, the policy, and practice of the Khmer, and this evidence, the fact that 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 the Khmer, and this evidence, the fact that
relevant to the fact that people were, did not have a choice to take it down. So I don't intend to spend any time on this. I simply wanted to get some indication from the witness the scope of the practice of arresting people and forcing them to work out that was down. ខ្លួនមនុស្សដើម្បីបញ្ជូនកម្លាំងពលកម្មទៅឲ្យលើកទំនប់តែប៉ុណ្ណោះសូមអរគុណ បាទអង្គជំរះសម្រាប់បដិសេធនៅទឹកដីជំទាស់របស់មេធាវីកាលពីក្តីលោកខៀវសំផនដែលថាអង្គជំរះក៏កិត្តពិចារណាលើបញ្ហាថាក្រៅវិសាលភាពនៃអង្គហេតុចោតប្រកាន់ដែរទាំងពេលវេលាទាំងទីកន្លែងក៏ប៉ុន្តែនៅសំណួរនេះវាពាក់ព័ន្ធជាមួយនឹងការអនុវត្តគោលនយោបាយចំពោះបញ្ហានេះនៃរបបកម្ពុជាប្រជាធិបតេយ្យហើយទោះបីជាយ៉ាងក៏ដោយគឺសូមថាប្រញ្ញារងអន្តរជាតិក្នុងការតាំងសំណួរពាក់ព័ន្ធនឹងបញ្ហាបរិបទនេះ សូមកម្រិតជាមូលដ្ឋានគោលគោលបានហើយជាវាងការទួលលំអិតពីព្រោះវាមានឆ្ងាយពីអង្គហេតុដែលចោតប្រកាន់ដោយផ្ទាល់ដែលអង្គជំរះមានបំណងចង់ស្ដាប់ផ្ទាល់លើបញ្ហាអង្គទនុបតំពាំងថ្មជាជាងបញ្ហាដតីទៀតអសាក់ស័យឆ្លើយតបនឹងទំនួរអំបញ្ញមិញនេះប្រសិនបើលោកចងចាំបើមិនចាំទេថាប្រញ្ញារងអន្តរជាតិតាំងសំណួរថ្មីអំបញ្ញមិញនេះថាជាថ្មីម្ដងទៀត Mr. President, let me also focus the witness particularly on a prior statement he made that may get to this quickly. In an interview you gave to DC CAM, this is document E3-9094, a Khmer ERN 00734039-040, English 00728647-648, French 0112-3611-12. You made the following statement. And this is in regards to the Taku Dam. As construction was going for a while, those who were from Krainet Krai were arrested. Continuing below, question. When they were arrested, where were the people taken to? Answer, they were taken to help build the dam. And
on the following page, quote, as they arrested more people in the train at Prey to help build the dam, my forces were taken to dig up the road in Mekjabah. Does that refresh your memory, Mr. Witness? Can you give us some sense of the number of people that were arrested from Train at Net Prey District and sent to work at this dam? Let me move on to your positions during the Democratic Kampuchea regime. You described in your DC CAM interview how you were initially a member of the Khmer Prey commune, responsible for supervising and assigning youth from July 1975 to January 1976. And at that time, you were appointed to be the deputy chief of the Sector 5 Mobile Forces. My question, who was it that appointed you to be deputy chief of the Sector 5 Mobile Forces? ឲ្យធ្វើជាអនុប្រធានកងចល័តយុវជនតំបន់ 5 ខ្ញុំមិនមាននេនាចាត់តាំងឲ្យធ្វើអនុប្រធានទេគ្រាន់តែទីឲ្យខ្ញុំធ្វើជាមកថាបញ្ជាការសមរភូមិគឺសម្រាប់វើកវែងដីដើរមើលដី រៀបចំផែនការក្នុងចល័តតែប៉ុណ្ណោះទេតែខ្ញុំជាអនុប្រធានគឺអត់មែនទេព្រោះខ្លាយលោកខាងស្ដាប់មិនយល់ទៅថាខ្ញុំជាអនុប្រធានព្រោះវាអត់មែនជាអនុប្រធានទេគ្រាន់តែការងារអីដែលតវ៉ាល់កើតមនុស្សកើតផ្ដាំផ្ញើបាទឲ្យខ្ញុំជួយមើលតែប៉ុណ្ណោះ Let me try to refresh your memory with a couple of statements that you made, Mr. Witness. In one of your OCIJ interviews, E3-9483, and this is in answer number one, you made the following statement, quote, I was Deputy Chief of Sector 5 Mobile Unit, which was under the supervision of Sector Committee Chief named Ta Hong, end of quote. And you said the same thing in your DC CAM interview, E3-9094. Khmer ERN 00734049, English 00728654, French 01123618, where you said, gave the following question. In January 1976, you were recruited to be Deputy Chief of a Regional Mobile Unit. Who appointed you at that time? Answer, our colleagues, not anyone else. You were called to see the Secretary of the Region. He was preparing the work at the battlefield directly. He said it was up to you, and I've omitted your name here,
It was up to you, Mr. Witness, to supervise if Taval is absent. If Taval was there, Taval was the supervisor. If not, I was. End of quote. Does that refresh your memory, Mr. Witness? Is it correct that the sector secretary, Tahong, appointed you deputy chief under Taval and instructed that you were to supervise when Taval was absent. Is that right? Yes, sir. At that time, the supervisor was absent. ក្តែងផ្ដាំភ្នើទុកដាក់ឲ្យខ្ញុំជួសមុខបាទការជួសមុខនោះក៏ខ្ញុំគ្មានតួនាទីទៅបញ្ជាលើកម្លាំងទេព្រោះកម្លាំងគេមានប្រធានកងប្រធានក្រុមគេគ្រប់គ្នាទាំងអស់ហើយគឺខ្ញុំគ្រាន់តែជួសមុខមើលថែទាំឲ្យគេលើកដាក់យ៉ាងណាឲ្យត្រង់ឲ្យអីកុំឲ្យវាយទៅប៉ុណ្ណោះទេក្នុងតួនាទីរបស់ខ្ញុំព្រោះគេហៅថាបញ្ជាការសមរភូមិគឺត្រូវមើលគ្រប់ Can you tell us, Mr. Witness, what your position was then in the Sector 5 mobile unit? What was your position? Were you a battalion commander, a regiment commander? What position did you hold? Phnom Kutha Kihau Tha Me Bunchia Ka Smor Phum Knong Ong Kapheep Chalat Dambon Ay Bunchia Ka Smor Phum Ni Kui Mien Kalang Phnom Ta Pamui Nia Ti Ba គឺតែ6នាក់គាត់អត់មានរៀបរយក្តោបក្តាប់ដោយខ្លួនឯងគឺអត់មានទេគឺកម្លាំងគេពលកម្មកម្លាំងគេប្រយុទ្ធកម្លាំងគេលើកអានោះគឺកម្លាំងគេមានប្រធានវរៈគេវរៈសេនាតូចវរៈសេនាធំមានកងតូចកងធំបាទចំពោះខ្ញុំគឺមានតែ6នាក់ប៉ុណ្ណោះឯងក្រិនដើរមើលទៅតាមសមរភូមិដែលបងប្អូនលើក In 1976, when you were working on Khambor and Kok Ramchek dams, and in 1977, when you did work relating to Trapien Thama, what was your relationship with Taval? Did you report to Taval? And when did you meet with him? ហើយតើលោកបានជួបតាវ៉ាល់និងរាយការណ៍ជូនតាវ៉ាល់នឹងញឹកញាប់ប៉ុណ្ណាដែរព្រោះខ្ញុំពេលនោះគឺចាប់ដើមរៀបអាងស្ទៀងថ្មនៅឆ្នាំ78គឺខ្ញុំល្ងាចឡើងគឺខ្ញុំបានរាយការណ៍ជូនកើតពីរឿងកន្លងពលកម្មក្នុងមករៀបានប៉ណេះម៉ែតមករៀបានប៉ណោះម៉ែតបាទខ្ញុំរាយការណ៍ជូនកើតរឿងល្ងាច Did you also report to Taval in 1976 when you were building the Khmer and Kok Ramchek dams? ខ្ញុំបានរៀបចំដំណើរការតែមិនបានទៅរាយការណ៍ឲ្យគាត់ទេពេលណាដែលគាត់មកបញ្ជាក់ហេតុការណ៍នោះប្រាប់គាត់នៅពេលដែលគាត់មក
Let me just try to clarify that a little more, Mr. Witness. And I'm talking here about 1976 when you were working on the Cambo and Phuc Rang Chek dams. Who was your immediate superior during that time? Was it Tabal or was it someone else? And what was Taval's position in 1976 and 1977? Were you one of Taval's deputies? Let me read another past statement of yours, Mr. Witness. This is again from your DCCAM interview, E3-9094, Khmer ERN 00734044, English 00728651, French 01123615. Question. Taval was the chief. Taval. How many deputies were there? Answer. Only me. Mr. Witness, if you weren't Taval's deputy in 1976 and 1977, who was? បើលោកមិនមែនជាអនុរបស់តាវ៉ាល់ក្នុងឆ្នាំ76 77 ទេតើអ្នកណាជាអនុរបស់តាវ៉ាល់បាទដូចក្នុងអង្គភាពតាវ៉ាល់នោះគឺគ្មានអនុគាត់ទេគឺគាត់មានតែគាត់ប្រធានហើយខ្ញុំគ្រាន់តែបញ្ជាការស្មារតីភូមិគ្រាន់តែជួសមុខគាត់ម្ដងម្យាមទេត្រង់អនុគាត់អត់មានតាំងពីខ្ញុំធ្វើទៅគឺ ឃើញកើតតែម្នាក់អត់មានអនុអត់មានអីទេមានតែប្រធានតវ៉ាល់ព្រោះតវ៉ាល់គេថាតឹងក៏នៅវ៉ាល់ធូក៏នៅវ៉ាល់តើកើតចង់តឹងកើតរិតឲ្យតឹងទៅកើតចង់ធូក៏ធូទៅបានជាកើតដាក់ឈ្មោះវ៉ាល់មានតែកើតម្នាក់ឯងប៉ុណ្ណោះ Was there anyone else who replaced Taval when he was absent, or was it just you who replaced him when he was there? All right, you've referred to yourself as someone who was a commander of the battlefield. Can you explain to us why military terms like battlefield were used in relation to projects to build dams? បាទអានេះខ្ញុំក៏អត់ដឹងដែរព្រោះខ្ញុំមិនដែលបានធ្លាប់ធ្វើទៀតប៉ុន្តែពេលគេរៀបចំទៅគេនិយាយទៅជា
ភាសានោះទៅវិញក៏ក្នុងសម័យនោះគឺយើងចេះតាមទីទៅសូម្បីតែអ្នកធ្វើធំក្មេងអាយុ21 22ក៏យើងហៅគីតាតាអោយតែនាធំគឺត្រូវហៅតាបាទលហើយក្នុងការរៀបចំទៅលើកទំនប់ចុះគេហៅថាស្មរភូមិដែរគេវៃនៅស្មរភូមិនេះស្មរភូមិនោះឲ្យមានមេបញ្ជាការ រៀបចំនៅស្មរភូមិវិរៈសនាតូចវិរៈសនាធំឲ្យមានមេបញ្ជាការស្មរភូមិវឹះវែងដីរុកមើលទៅតាណាភកតាណាជ្រោតាណារៀកទឹកស្មើណាអីស្មើណានោះគឺមានចុះអីគេនិយាយទៅជាទៀបទៅវិញហើយខ្ញុំក៏មិនដែលស្គាល់ទេប៉ុន្តែគេនិយាយទៅចុះចេះតាមគេទៅឲ្យតែអ្នកធំហៅតាតាតាទៅក្មេងយ៉ាងណាក៏តា Let me read to you the answer you gave to this question to DC CAM. This is E3/9094, Khmer 00734050, English 00728655, French 0112-36-19. This was your words or explanation in response to the same question to DC CAM. We just talked in military terms. If we talk about troops, we supervised the mobile unit like we were supervising troops. To fight in the battlefield in Kambong was building dams and canals. They were called battlefields. We fought at the first battlefield in Kambong Dam. We would determine a win over it by completing it in a certain number of months. And we had to supervise the forces to make sure it was finished as planned. It was impossible if you could not finish it. End of quote. Mr. Witness, did you and Tabal receive instructions to supervise the sector mobile forces like you were supervising troops, military troops? No, Bill, Rip Jom's more of whom the Nopkumboni go Penka Kang Lu, Idakta, Oti Ho, Tadidakta, Boon Kerry go. 5 ខែដូច្នេះនៅផែនការខាងក្រមដោយតវ៉ាល់កិតបានប្រមូលប្រធានវរៈសនាធំទាំងអស់ជុំប្រាប់ថាឥឡូវផែនការខាងលើចង់បានថាបួនខែឲ្យរួចទីហោតើយើងទាំងអស់គ្នាហ៊ានបដិញ្ញាទេ ពុទ្ធធានកងធំពេលនោះគេចង់បានអំណាចគេចង់បានតួនាទីគេបដិញ្ញា3ខែឲ្យរួចថ្នាក់លើគឺមិនបានបង្ខំចិត្តអ្នកក្រមទេក៏ប៉ុន្តែថ្នាក់ក្រមត្រឹមប្រធានវរៈសនាធំគេចង់បានកិត្តិយសគេតំណែងគេឲ្យបានគង់វង្ស ที่ปฎิญญาใบแค่อ่อยรุ่ยក្នុងការปฎิญญาใบแค่นี้ที่แต่งปักเปื้อนดอลกําลังข้างกรมมาหลายคือถนัดลือมันเมนบังคมเตแต่ทางเตรียมวิริยสนาธมที่ปฎิญญาจังบ้านมุกเมือดที่ทายตามีนามันเจ้แท้โกนแต่งตะไวมีซีให้จูนกาลที่ทา เมื่อมันโกนตี้นี่กี่ปีมวยเด็ดเลือบลื้อกินเยี่ยมาหลายกี่ปัญญาใบแค่
And you just said that trying to complete the dam in 3 months had negative consequences or effects on the workers. What were the negative consequences or effects on the workers? សាក់សិមិនតន់ឆ្លើយតបសូមជ័យលោកមន្ត្រីគុំតំបន់បាទសូមអរគុណលោកប្រធានសូមឲ្យសាក់ព្រះញ្ញាបញ្ជាក់ពីទីតាំងកន្លែងដែលសាក់សិមានប្រសាសន៍ថាមិញមិញផងព្រោះកន្លងមកសាក់សិមិនតន់បាននិយាយពីចំណុចនេះនៅឡើយទេបាទសូមអរគុណ Mr. President, I'm asking the witness general questions about the dams that he was involved in building. So he's providing testimony here not about a specific dam, but about his experience with all the dams. This is not a question about a specific dam. It's about his experience as someone who has worked on multiple dams in Sector 5. So my question, Mr. Witness, you said that having to build the dams in 3 months had negative consequences for the workers. But what were those negative consequences? បាទសូមអរគុណលោកប្រធានខ្ញុំសូមជំទាស់ចំពោះសំណួរនេះដដែលដែលហេតុថាការតាំងសំណួររបស់សាព្រញ្ញារោគអន្តរជាតិបង្ហាញពីភាពជាឧបមានវិធីហើយសាកសីបានឆ្លើយខាងមុននោះខាងដើមគឺគ្រាន់តែជាឧទាហរណ៍ដើម្បីបញ្ជាក់ពីចំណុចនេះហើយលើកបានសួរបញ្ជាក់អំពីថាតើបន្ទាប់ពី3ខែបើមិនហើយទេវានឹងកើតរឿងអីនេះជាប្រភេទសំណួរឧបមានវិធីដែលតុលាការនេះមិនអនុញ្ញាតឲ្យសួរទេបាទសូមអរគុណ Mr. President, I'm asking the witness to explain his own words. It was the witness who said that this had negative consequences for the workers. I'm asking him to explain what he meant. បាទអង្គមេប្រតិថិតនៅក្នុងចំទាស់នេះបញ្ហាសំណួរនេះមិនមែនជាឧបមានវិធីទេជាការសង្កេតឬការកត់សម្គាល់របស់ សាក់សីដែលគាត់បានចូលរួមនឹងបានដឹងរឿងហេតុទាំងនោះដូច្នេះគាត់អាចឆ្លើយបំភ្លឺបានហើយអង្គញឹមចង់ត្រូវការស្ដាប់ចម្លើយតបរបស់មេបសាក់សីចំពោះសំណួរនេះសាក់សីឆ្លើយតបនឹងសំណួរដែលសួរឡើងដោយសាព្រញ្ញារងអំបញ្ញមិញនេះ កំពុងពីយើងបដញ្ញាចង់បានមុនផែនការ100ត្រូវប្រើប្រាស់កម្លាំងនឿយបាទនឿយលំបាកឧទាហរណ៍ថាយើងត្រូវលើកក្នុង1ថ្ងៃ2ម៉ែត្រយើងគិតសាច់ដី2ម៉ែត្រមិនរួចយើងត្រូវបង្ខំ3ម៉ែត្រហើយវាដូចជាកម្លាំងនោះវាខំហួសមាត្របាទអានេះគ្រាន់តែការពិចារណានិងការពិភាក្សារបស់ខ្ញុំទេបាទ ក្នុងការអនុវត្តទៅគឺឃើញថាចោះមែនព្រោះអង្គការថ្នាក់លើគាត់មិនបានកំណត់ថាប៉ុណ្ណេះខែប៉ុណ្ណោះខែទេគាត់ទៀងឧទាហរណ៍ខ្ញុំឧទាហរណ៍ប្រាប់ហើយថាគាត់ឧទាហរណ៍ថាចំនួន4ខែប៉ុន្តែយើងផ្ដាច់ញាខ្លួនយើងថា3ខែបើមិនជិយើងលើក4ខែកម្លាំងយើងអត់សូវនឿយបាទទៅតាមទិសរបស់អង្គការយើងអត់នឿយទេ ក៏ប៉ុន្តែដល់យើងចង់បានណាយើងយើងលើកយក3ខែត្រូវកន្លងនោះវានឿយបន្តិចបាទប្រត្រូវនឿយបាទនេះប៉ះពេលលកាលំបាកគឺមិនចឹងឯងThank you. You gave the same
response, similar information to DC CAM on the same pages as the prior quote that I just read from document E3994. You talked about how situations where the plan was 4 months, but commanders committed to finish in 3 months. And at the very end of your DC CAM answer, you made the following statement about that. Quote, they wanted the strong ones. Therefore, the people had to suffer extremely. End of quote. In regards to this issue of building dams in 3 months rather than 4 months, what did you mean when you said they wanted the strong ones? Lăng nô miền này thả đôi tạp thiên và rịa mùi mùi thì trong ban rũi mùn phèn cá khi ban thơ chỉ bật thiên và rịa đê l hào ta cần lăng thì xe cùm ôi thả lư đọ thì chanh thì bật thiên lai lô chanh từ côn cớm bà bạ rịa đầy Did commanders who were able to build dams in 3 months instead of 4 months receive promotions within the regime? During the Democratic Kampuchea regime, Mr. Witness, did you hear of or know what the Central Committee of the party was? Did you know the Central Committee of the party? ลือๆถ้ามาเชมปะคณะมาเชมปะป้อยังมาดึงถ้าสิ่งที่คณะมาเชมปะมันดึงถ้ามนุษย์ก็มันดึงจิตสัตว์ยังมาดึงถ้าคณะมาเชมปะ What did you hear about the Central Committee and what did you understand its role to be ខ្ញុំអំពីអ្វីដែរហើយតែលោកយល់ថាមជ្ឈិមបៈនឹងជាអ្វីដែរខ្ញុំថាគណៈមជ្ឈិមបៈនោះអ្នកដែលធំជាងគេគេហៅថាគណៈមជ្ឈិមបៈមជ្ឈិមបៈធំគេប៉ុន្តែមិនដឹងតារណាទេខ្ញុំមិនស្គាល់មិនដឹងជាអ្នកនោះឈ្មោះអីឈ្មោះអីមនុស្សនោះយ៉ាងម៉េចមិនអត់ដឹងទេដឹងតែគណៈមជ្ឈិមបៈខ្ញុំស្មានតែគណៈមជ្ឈិមបៈនេះជាច្បាប់ ມາອັນດຶງຖ້າຮູ້ມະນຸດຕິຕຽບນ້ອງດຶງຖ້າຮູ້ມະນຸດນີ້ດຶງປີໄດ້ຍະນາມໂຈລໃນຊ្នាំ 79 Do you remember during the Democratic Kampuchea regime hearing the term Great Leap
forward. Did you hear party leaders use the words great leap forward? And what did you, if so, what did you understand that to mean? ថាតើលោកយល់ថាពាក្យមហាលោតផ្លោះមហាអស្ចារ្យនោះមានន័យយ៉ាងដូចម្តេចដែរខ្ញុំមិនដែលបានឮទេពាក្យមហាលោតផ្លោះមហាអស្ចារ្យនេះមិនដែលឮទេព្រោះនៅក្នុងអង្គភាពចល័តខ្ញុំមិនដែលមានឮពាក្យមហាលោតផ្លោះមហាអស្ចារ្យនេះអត់ដែលឮតែបើតាមឆាកកឬក៏ស្រុកទីមានប្រើពាក្យនោះខ្ញុំអត់ដឹងDo you know whether the top leaders of the party had a policy to build dams and irrigation projects throughout the country as quickly as possible? Or did you ever hear that? ទៅជាយ៉ាងម៉េចមិនដឹងខ្ញុំដឹងតែគេប្រើឲ្យទៅវឹះដីទៅវឹះប្រើឲ្យទៅតន្រង់កណប់ក៏ទៅតែត្រង់ផែនការខ្ញុំអត់ដឹងទេI want to refresh your recollection by referring you, reading to you from a couple of documents from back in 1977 that relate to the Trapping Tama Dam, Mr. Witness. The first is document E3, 1783.ERN's Khmer 00659260, English 00498181, French 00606766. Mr. Witness, this is a December 1977 article.From a Chinese news agency reporting on a trip of a Chinese leader to the Trapping Tama Dam. And it reports a statement from Northwest Zone Secretary Ross Nim that the Trapping Tama Reservoir, and I quote, was built.In less than 2 months this year by the people of the 5th region of the Northwest Zone. In response to the call of the Party Central Committee to build water conservancy projects in a big way. End of quote. Does this refresh your memory, Mr. Witness, aboutany policy or instructions that were provided to the zone by the Central Committee? Were you aware of any instructions from the Central Committee regarding the construction of dams? គឺខ្ញុំមិនដែលមានបានឮហើយក៏មិនដែលបានឃើញពួកចិននេះណាទៅក្នុងអាងពាងថ្មគឺអត់ឃើញទេហើយក៏គណៈមជ្ឈិមបកក៏មិនដែលមានឮឈ្មោះនៅក្នុងអាងពាងថ្មទេព្រោះបានដឹងតន្ត្រឹមតវ៉ល់និងតហឹងប្រាប់ខ្ញុំប៉ុណ្ណោះហើយតែត្រង់ប៉ុតពីនោះខ្ញុំអត់ដឹងថាពាក្យនេះមកពីណាការចាត់តាំងចាត់ចែងនេះមកពីណាពីណាគឺខ្ញុំអត់ដឹងទេអត់ដែលឮថាអូគណៈមជ្ឈិមបកអុយធ្វើប្រពន្ធទនុបបឡាយអីអត់មានអត់ដែលឮទេ
You told a DC CAM that you had in 1975 to 1976 responsibility in Prenet Pre Commune for supervising the youth in that area. Did you know of a party publication, a monthly magazine called Revolutionary Youth? Mr. President, with your leave, I'd like to show the witness the copy of the July-August 1977 issue of Revolutionary Youth. It's document E3-771, to see if he recognizes the cover page and whether he has seen, whether he saw documents like this at any time during the regime. Mr. Witness, this is a black and white photocopy of a document from 1977, and I understand your testimony that you did not read these publications. Did you ever see these documents, either Revolutionary Youth or Revolutionary Flag, in any of the offices where you worked? I may have some questions later on that, but I'll read them to you as there are some statements in there specifically relating to the trapping Khmer Dam that we'll come back to. Let's turn now to a few questions I have relating specifically to the Khambor and Kok Ramchek dams that you've identified as projects you worked on. When was it that you worked on those two dams, Mr. Witness? គូកំជិះដើមខែមួយបាទបើទំនប់កម្ពោបំចុងខែ 12 ទេក៏ពាកកណ្ដាលខែ 12 ឯប៉ុណ្ណោះទេឬក៏ដើមខែ 1មេទំនប់គូកំជិះដើមខែ 1 បាទបើទំនប់កម្ពោបំចុងខែ 12 ទេក៏ពាកកណ្ដាលខែ 12ព្រោះទឹកគូកអស់ហើយបរទេសក្បីទៅនៅតែផងគូទោម្បានសុចិត្តរួលទេក្បីដឹកអង្គូលដឹករស្័យ
just to make sure I understand the time period here. When you talk about late December or early January, are you talking about December 1975 and January 1976? And if so, do I understand correctly that you worked on these dams at some point during the first half of 1976? Is that correct? How many workers were assigned to build those two dams? Were the Sector 5 mobile forces used for both these dams? And can you tell us how many people were in the Sector mobile forces in 1976? And can you tell us, give us a sense of how big these dams were? What was the length of the Khmer and Ramchek dams? And how long were you given to complete the construction of those dams? ពីម៉ែត្រខ្លះ1ម៉ែត្រកន្លះខ្លះទៅតាមសភាពដីហើយនិងសភាពទឹកបាទហើយប្លាយមឺតប្លាយ10ម៉ែត្របាទប្លាយ5ម៉ែត្រនេះតំណប់កម្បោហើយតំណប់គូកំជេញស្មាច់ចាគូទីមទួលទាំងកម្មនោះ18គីឡូម៉ែត្រ ปลายโดยគ្នាตนบโดยគ្នាบ่าตึงปนโดยโดยគ្នាอ่อขนองลือไปนั้นบาดกรมโดยគ្នា And for those two dams, how long was the Sector Mobile Forces given to complete the construction of those dams? ទំនប់កម្បោតែដល់ទំនប់គូកំជេក 18 គីឡូនេះគេអោយរួចមុនចូលឆ្នាំដូចគ្នាហើយក្នុងនោះមានកម្លាំងតែ
ហើយគេអយអាសនីជោគដីអឈូសនោះ៣គ្រឿងបាទហើយខ្ញុំនៅធ្វើការនៅនោះខ្ញុំមិនហ៊ានបដិញ្ញាទេធ្វើទៅតាមតំណើពីណារួចគឺរួចប្រទៅនប់ទៅខុសគ្នាកន្លងទៅខុសគ្នាហើយអត់ហ៊ានបដិញ្ញាឬបងប្អូនលើកតាមតំណើ And do I understand correctly when you say you had to complete it by New Year, you're referring to the Khmer, New Year in April, what would have been April 1976, is that right? Yes, that is correct. Yes, that is correct. Is it correct then that for both of these dams you were expected to build them in 3 or 4 months? Do I understand correctly? Yes, I understand. គេនិយាយនោះត្រឹមត្រូវមកចង្ហៀងតែមកចង្ហៀងមិនត្រឹមត្រូវទេព្រោះតំណប់មកចង្ហៀងនោះវាដប់ 8 គីឡូម៉ែត្រហើយមកចង្ហៀងកម្បោនេះវាដប់ 3 គីឡូម៉ែត្រគេអាចបដាច់ញាយករួចមុនចូលឆ្នាំបាទហើយដប់ 8 គីឡូម៉ែត្រនោះគេមិនអាចបដាច់ញាបានទេក៏គេលើកចោលរលុះស្ងៀមទៅពីណារួចក៏រួចពីនោះទៅគេបង្ខំតែតំណប់កម្បោមួយទេ I wanted to ask you, Mr. Witness, in terms of the general work conditions and procedures, was the construction of the Khambor and Kok Ramchek dams the same as construction of Trapiang Tama Dam, or were there differences in how the work conditions and procedures between those three dams? Specifically, for example, work hours and quotas. Did workers have the same work hours and quotas at all three dams that you worked at? Or did workers have different hours and conditions at each site? ទំនប់ទាំង3ការឋានទាំង3នេះគឺមោងដូចតែគ្នាមោងចន្ទ្រាដូចគ្នាចូលធ្វើការមោងមួយកន្លះដូចគ្នាថ្ងៃណាទៅមោង2ចាប់ធ្វើការគ្នាដែរហើយគេធ្វើមានមោងដូចគ្នាហើយក្នុងការហូបគឺហូបថ្ងៃ3កប៉ង់ពួតចល័តតំបន់គឺរបបត្រូវហូបមួយថ្ងៃគឺ3កប៉ង់ ព្រោះក្នុងដាំមួយពេលគឺដាំមួយកប៉ង់3ពេលដាំ3កប៉ង់ And what about work quotas? Were they the same at all three dams? ដី វិញ តើ ដូច គ្នា ដែរ ទេ ក្នុង ចំណោម ទំនប់ ទាំង 3 ហ្នឹង ក្នុង ការ រែក ដី ក្នុង ចំណោម ទំនប់ ទាំង 3 វា មិន ដូច គ្នា ទេ ព្រោះនៅអាងធៀងថ្មវាធំហើយវាខ្ពស់ហើយវាឆ្ងាយបាទហើយតំណប់កម្បោហើយនិងតំណប់គូកញ្ចេកវាទាបវាតូចខ្លីជិតបាទហើយក្នុងការរែកវាមិនដូចគ្នាទេវាមានឧទាហរណ៍យើងនៅខាងតំណប់គូកញ្ចេកយើងលើកបាន
มันเรกให้ข้างตนบอ้างเพียงถมอนูมันบ้านมันเรกเตะ Rick of him and do it near there. Thank you. We'll come back to talk about work quotas a little later. Specifically in regards to the Cook Romchek Dam, Mr. Witness. Do you remember any dignitaries or party leaders coming to visit the Khmer Romchek work site? ក៏មានមនុស្សម្នាក់ចុះមកឈរមើលអត់មានញាយអីជាមួយនារណាអត់មានហៅកងចល័តឬក៏ហៅមីបញ្ជាការកងធំរាជនាធំអីជួបជុំគឺអត់មានទេអានេះគឺឃើញចុះពីលើឡានតែម្នាក់ឬក៏ឡើងឡានចូលទៅភ្នំស្រុកទៅឡានក៏បើកចូលទៅភ្នំស្រុកទៅមិនដឹងជាអង្គការថ្នាក់ណាឬក៏ជាអ្នកណាគឺអត់ដឹងគឺមានមនុស្សម្នាក់ដែលទៅនោះ ឡានមួយវាមានមនុស្សម្នាក់ទេឡានមួយព្រោះឃើញចុះតែម្នាក់បាទអរគុណសម្រាប់ថ្ងៃត្រង់ហើយឲ្យមានឱកាសសម្រាប់ចាប់ពីនេះទៅទៅរហូតដល់ម៉ោង 1 កន្លះរសៀលនេះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ការមន្ត្រីរដ្ឋបាលឡាការត្រួតរួតផ្ដល់កន្លែងសម្រាប់នៅបន្ទប់រងចាំសម្រាប់សាក់សីដល់សាក់សីរូបនេះនៅក្នុងឡុងពិធីសម្រាប់ ទាំងអស់អញ្ជើញគាត់រួមទាំងមេធាវីប្រឹក្សាសាក់សីមកកាន់កន្លែងដល់សក្កិកម្មនៅក្នុងបន្ទប់សម្ណការចំពោះមុខអង្គជំរះនេះនៅវេលាម៉ោង 1 កន្លះរសៀលហើយប្រកបឲ្យអនុរិយអំពីគុំខាំងនាំខ្លួនលោកខៀវសំផនទៅកាន់បន្ទប់រងចាំខាងក្រោមសាធារណការនេះហើយនៅប្រកបឲ្យនាំខ្លួនគាត់ត្រឡប់ចូលរួមសម្ណការនៅក្នុងបន្ទប់សម្ណការនេះវិញនៅរសៀលនេះបានមុនម៉ោង 1 កន្លះសម្រាប់ចុះ